ធ្លាប់តែសុបាយធ្លាប់តែហឺហាឥឡូវកន់ខ្លួនស្ទួនពីរទៅហើយដោះស្រាយមិនរួចទេលោកកាយលោកមានប្រពន្ធមួយណែមិនសូវព្រួយកង្វល់ក្នុងចិត្តសបាយភ្លេចគិតមានប្រពន្ធពីរស្មានថាស្រួលណាស់ជួយមើលផងចុងទីមួយវាកាចទីពីរវិញថាសាហាវខ្លាំងណាស់មិនដែលប្រទាំងទីណាលោកអើយសាហាវខ្លាំងណាស់មិនដែលប្រទាំងទីណាលោកអើយទៅផ្ទះទីមួយលោកស្រីទីពីរគេខឹងសបាទីមួយឆ្លើយថាជាប្តីពេញច្បាប់មានកូនពីរបីទីពីរលោឡាថាណែលោកប្រុសលោកឯងជាប្តីកូនខ្ញុំប្រុសស្រីទាំងពីរទាំងបីលោកគិតយ៉ាងណាកូនខ្ញុំប្រុសស្រីទាំងពីរទាំងបីលោកគិតយ៉ាងណាខាងណេះក៏កូនខាងនោះក៏កូនមកវិញហើយខ្ញុំលុយចាយក៏ធំប្រាក់ដែរមិនទិញចង់ជូតលីលីបាក់ស្រាយមិនចេញបាក់ចិត្តណាស់មានតែផឹកស្រាទៅផ្ទះមួយណាទៅវងស្រាដេកលក់ធ្វើហីទៅផ្ទះមួយណាពេលទៅវងស្រាដេកលក់ធ្វើហីអាយបកកែអញពុំអត់លបបាទាំងពីរដាក់អស់3 4ដបឲ្យមិនស្វឹងសោះអូច្រឡំសុដាសោះមានប្រពន្ធមួយណែមិនសូវព្រួយកង្វល់ក្នុងចិត្តសបាយភ្លេចគិតមានប្រពន្ធពីរស្មានថាស្រួលណាស់ជួយមើលផងចុះទីមួយវាកាជាពីរវាខាតសាហាវខ្លាំងណាស់មិនដែលប្រទះទីណាលោកអើយសាហាវខ្លាំងណាស់មិនដែលប្រទះទីណាលោកអើយទៅផ្ទះទីមួយទៅទីពីរគេខឹងសម្បាទីមួយឆ្លើយថាជាប្តីពេញច្បាប់មានកូនពីរបីទីពីរលោឡាថាណែលោកប្រុសលោកឯងជាប្តីកូនខ្ញុំប្រុសស្រីទាំងពីរទាំងបីលោកគិតយ៉ាងណាកូនខ្ញុំប្រុសស្រីទាំងពីរទាំងបីលោកគិតយ៉ាងណាខាងណេះក៏កូនខាងនោះក៏កូនមកវិញហើយខ្ញុំលុយចាយក៏ធំប្រាក់ខែក៏តិចចង់ជូតលីលីបាក់ស្រាយមិនចេញបាក់ចិត្តណាស់មានតែផឹកស្រាទៅផ្ទះមួយណាពេលស្វឹងស្រាដេកលក់ធ្វើភ្លឺទៅផ្ទះមួយណាពេលស្វឹងស្រាដេកលក់ធ្វើហី